ចាអ្នកណាខ្លះដែលគាត់មានបញ្ហាជាមួយនឹងស្បែកមុខយៀកធ្លាក់អត់ហាប់តឹងណែនស្បែកមុខឡើងជាំខ្មៅអាចរុយអីបងប្រើជាមួយនឹងប្រភេទ extra firming collagen នេះបានអញ្ចឹង step ទី1យើងប្រើប្រាស់ជាមួយនឹងទឹកតាប់មុខស៊េរីថ្មី extra firming ជួយផ្ដល់សំណើមជួយធ្វើឲ្យយើងលាប skin care ឆាប់ចូលចំណោះចាចំណោះ200 ml តម្លៃ45ដុល្លារ step ទី2យើងប្រើប្រាស់ជាមួយនឹង double serum eye ចានៅក្នុងនឹងមាន2មានសេរ៉ូមជាមួយនឹងនិយាយរួម double serum គឺមានសេរ៉ូមពីរប្រភេទនៅក្នុងដបតែមួយលាបជុំវិញបរិវេណភ្នែកចំណោះ20 ml តម្លៃ60ដុល្លារអញ្ចឹងយើងចូលមកដល់ step ទី3យើងប្រើប្រាស់ជាមួយនឹង double serum ចា double serum នេះចំណុះ50 ml តម្លៃ100ដុល្លារបងឈុតនេះបន្តឹងបានល្អខ្លាំងមែនតើចិត្តរំរោមជួយឲ្យស្បែកយើងហាប់តឹងណែនសម្រាប់ emulsion នេះជាប្រភេទឡេចិញ្ចឹមដែលយើងអាចប្រើប្រាស់បានទាំងមុខជាមួយនឹងកចាជួយបន្ថយស្នាមជ្រីវជ្រួញធ្វើឲ្យស្បែកមុខយើងហាប់តឹងណែនល្អកាន់តែពិសេសមែនតើយើងប្រើប្រាស់ជាមួយនឹង extra firming cream ចា day cream ដែលធ្វើឲ្យស្បែកមុខយើងផ្លាំបានល្អចាហើយជួយឲ្យស្បែកមុខយើងនឹងម៉ត់នឹងភ្លឺរលោងតែម្ដងចាជាមួយនឹងវ័យ35ឆ្នាំឡើងណាចា extra firming ដូចគ្នាប្រភេទ night cream ជាមួយនឹង technology ថ្មី collagen technology ថ្មីណាបងចា version ចុងក្រោយគេបំផុតចឹងសម្រាប់ឈុតនេះតម្លៃ450ដុល្លារព័ត៌មានបន្ថែមបង chat ចូល page ណាបងណាឈុតនេះគឺស៊េរីថ្មីមែនតែនស៊េរីចុងក្រោយគេបន្តឹងស្បែកចិត្តរំរោមជួយឲ្យស្បែកមុខយើងហាប់តឹងណែនទប់ស្កាត់ភាពជ្រីវជ្រួញកាត់បន្ថយស្នាមជាំអត់ខ្មៅល្អប្រើខ្លាំង។